បាទជំរាបសួរបងប្អូនរបស់គ្នាថ្ងៃនេះអើយមានវីដេអូបង្ហាញពីការទិញទឹកនៅប្រទេសជប៉ុនគឺទិញនៅទូនេះហ្នឹងហើយបងប្អូនដែលជួយចុចវីដេអូរបស់ខ្ញុំហើយកុំភ្លេចចុច like និងចុចsubscribe អ្នកមួយផងហ្នឹងហើយអញ្ចឹងយើងទស្សនាការទិញរបស់គ្នានេះបងប្អូនគឺតម្លៃរបស់វាគឺ160ហ្នឹងហើយគឺមាននេះទឹកអានេះទឹកសុទ្ធអានេះកាហ្វេហើយនេះកូកាកាហ្វេទឹកតែផ្សេងនេះគឺតម្លៃទឹកគឺនេះគឺខ្វេ140ស្មើនឹង$1ជាងហើយទឹកសុទ្ធម្ដងហើយអាម៉ូនេះអានេះគឺ150ស្មើនឹង$2អូ$1កន្លះអានេះ160ហើយForest គឺ160ស្មើ$1ជាងហើយនេះគឺទឹកតែនេះកន្លែងយើងដាក់លុយនេះយើងដាក់លុយហើយគឺលុយអត់ធ្លាក់មកយើងចុចអានេះមកក្រោមទៅគឺលុយវាធ្លាក់មកវិញអញ្ចឹងយើងទិញខ្វេគឺ130អញ្ចឹងយើងដាក់លុយទៅនេះគឺហើយយើងអាចវាឡើងខៀវអញ្ចឹងហើយយើងអាចចុចបានក្រោមបានហើយបងប្អូនគឺហើយលុយអាប់វាធ្លាក់មកទៅនេះនេះបងមានសម្រាប់អ្នកមានកាតគឺអាចដាក់ទៅនេះបានប្រើកាតអូខេបងប្អូនគឺជាទូ